Rồi chúng tôi sẽ mời đại diện tâm năng sản phẩm mình chúng tôi đang xem xem tâm năng đa sản phẩm YouTube tiếng Anh của nhà. Thế này chúng ta sẽ chuẩn bị mình tham gia một trong chúng nông trường thẻ. Khát sốt kim bà rong và ôn sợi nơi bà rắn. Khả năng Andy chọc gang nơi Australia đối xa tại chúng người chlòng. Bà bây giờ mất là bà bỏ dương trị tí cửa bọc anh. Bà nơi bê tham gia này nạn nhân khát sốt kim. Đại kỳ sổ thà đá ra bẻ hụ chúng niên. Bà đó miên phép là bây là bà nơi bê tham gia này. Bà còn bông tại miên ca bụi bà rong khăn. Bà sở ពេលដែលប្អូនស្រីរបស់អ្នកនាងបាទកំពុងតែស្នាក់នៅក្នុងតំបន់អឺរ៉ុបគឺនៅក្នុងប្រទេសបារាំងបាទដែលជាប្រទេសមួយកំពុងតែឆ្លងនឹងមានការរីករាលដាលបាទជំងឺកូវីដខ្លាំងបាទពាក់ព័ន្ធជាមួយនឹងបញ្ហានេះផងដែរបាទធ្វើឲ្យអ្នកនាងកាក់ខាតសុខភាពបាទដេកមិនលក់បក់មិនលហើយបាទពាក់ព័ន្ធជាមួយនឹងបញ្ហាទាំងអស់នេះ បាទដូច្នេះក៏មកប្រិយមិត្តរបស់យើងរងចាំជូសូមមេត្តាជួយ Subscribe និង Like តារាចម្រៀងអ្នកនាងខាត់សុខឃឹមបានសម្ដែងនៅក្តីបារម្ភយ៉ាងខ្លាំងអំពីប្អូនស្រីបាទរបស់ខ្លួនគឺអ្នកនាងខាត់ស្រីវូន ដែលកំពុងតែកសាងជីវិតគ្រួសារនៅប្រទេសបារាំងគណៈពេលដែលតារាចម្រៀងអេនឌីក៏កំពុងតែជាប់គាំងផងដែរនៅក្នុងប្រទេសអូស្ត្រាលីដោយសារតែការរីករាលដាលនៃជំងឺកូវីដទូទាំងពិភពលោកអ្នកនាងខាត់សុខឃឹមបានបង្ហោះសារនៅលើបាទបណ្ដាញទំនាក់ទំនងសង្គមបាទហើយបង្ហាញសារទៅកាន់ប្អូនស្រីបាទរបស់ខ្លួនថាបើមិនអាចស្រួលទេបាទមកផ្ទះយើងវិញមកអូនបាទដេកមិនលក់ទេបាទគេគិតទាំងជីវ ភាពគិតទាំងជីវិតនៅក្នុងពេលដែលជំងឺដល់កាយសាហាវមួយនេះកំពុងតែមានវត្តមាននឹងរាតត្បាតបាទខ្លាំងនៅក្នុងប្រទេសបារាំងជុំវិញក្តីបារម្ភទាំងនេះបាទអ្នកនាងខាត់សុខឃឹមក៏បានឆ្លើយតបបាទសាមកកាន់អ្នកនាងបាទខាត់សុខឃឹមវិញបាទសុំទោសបាទខាត់វូនបានឆ្លើយតបអ្នកនាងខាត់សុខឃឹមវិញ ថាហើយបងស្រីរបស់ខ្ញុំអើយបាទកុំបារម្ភអីបាទអត់អីទេបាទស្លាប់រស់ជារឿងធម្មតាទេបងកុំគិតច្រើនពេកបងថែទាំសុខភាពបងឲ្យបានល្អនិងគ្រួសារយើងខ្ញុំនៅទីនេះខំការពារណាបងបានប៉ុណ្ណាបាទយកប៉ុណ្ណឹងទៅសំខាន់ពេលនេះបាទទោះបីជាកន្លែងណាក៏គ្មានសុវត្ថិភាពដែរបងអរគុណដែលព្រួយបារម្ភអំពីប្អូនស្រឡាញ់បងណា ចំណែកឯតារាសម្ដែងនិងតារាចម្រៀងលោកអេនឌីក៏កំពុងតែជាប់កាំងបាននៅក្នុងប្រទេសអូស្ត្រាលីផងដែរដោយមិនអាចវិលត្រឡប់មកប្រទេសកម្ពុជាវិញបានឡើយដោយសារតែគ្មានជើងហោះហើរតារារូបនេះបានចេញពីកម្ពុជាបាទទៅកាន់ទឹកដីអូស្ត្រាលីកាលពីថ្ងៃទី 11 ខែមីនាបាទនាពេលដែលប្រទេសអូស្ត្រាលីទើបតែមានករណីឆ្លងបាទសរុប 60 ករណីនៅក្នុងនោះបាទពីរនាក់បានបាត់បង់ជីវិត ស្ថានភាពបែបនេះនាំឲ្យប្រទេសអូស្ត្រាលីបានដាក់ចេញនូវវិធានការមួយចំនួនដោយនៅក្នុងនោះហាមការបាទជួបជុំបាត់ចរាចរណ៍ឆ្លងរដ្ឋបាននិងបាត់ជើងហោះហើរចូលមកកាន់ប្រទេសខ្លួនផងដែរដូច្នេះហើយទើបលោកអេនឌីដែលកំពុងតែស្ថិតនៅទីនោះជាប់កាំងមិនអាចធ្វើអ្វីបានទាំងអស់អេនឌីហាងថា តាមគម្រោងលោកបានមកពីអូស្ត្រាលីរយៈពេលមួយខែបានដើម្បីសម្ដែងបានសូតែបានតែបានសូគេមិនអស់បាត់បាត់អស់ដោយសារតែការឆ្លងបានរាតត្បាតនៃជំងឺនេះលោកបានឲ្យដឹងទៀតថាពេលនេះលោកនៅតែក្នុងផ្ទះបានរបស់ម្ដាយ បាទរបស់អ្នកស្គាល់គ្នានឹងអាចបាទគ្រាន់ទៅលេងមិត្តភក្តិបាទរួមអាជីពដែលនៅទីនោះជិតៗបាទរត់ជាមួយនឹងគ្នាប៉ុណ្ណោះយ៉ាងណារហូតមកទល់នឹងពេលនេះបាទលោកនៅតែមិនអាចបាទនឹងបានទៅឡើយដោយសារតែបាទរូបលោកនឹងអាចវិលទៅកាន់ប្រទេសកម្ពុជាបាទបាននាពេលបាទណានោះឡើយពីព្រោះថាស្ថានភាពនៅទីនោះបាទកំពុងតែបាទតឹងតែមែនតើហើយទោះបីជាយ៉ាងណាបាទលោកអេនឌីបាទលោក នឹងវិលត្រឡប់មកស្រុកខ្មែរវិញភ្លាមៗប្រសិនបើជើងហោះហើរបាទដោយលោកមិនបន្តស្នាក់នៅអូស្ត្រាលីរយៈពេលវែងទៀតឡើយបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និង Like ចំណែកជាមួយសូមអរគុណនិងសូមគោរពលា